មន្ត្រីអាជ្ញាធរអប្សរានិងប៉ូលីសបេតិកភណ្ឌដែលប្រចាំការនៅប្រាសាទអង្គរវត្តបានសម្រេចខត់ខ្លួនជនជាតិចិនចំនួន4នាក់ដែលពួកគេបានចូលទៅធ្វើសកម្មភាពយកឧបករណ៍ដៃទៅស្វែងថ្មបុរាណគឺថ្មបាយក្រៀមតាមមាត់កសិននៃប្រាសាទអង្គរវត្តការខត់ខ្លួននោះធ្វើឡើងកាលពីថ្ងៃទី6ខែឧសភាស្ថិតនៅចំណុចមាត់កសិនឈៀងខាងមុខអង្គរវត្តក្រុងសៀមរាបជំវិញករណីខាងលើនោះសមាជិកបេតិកភណ្ឌនិងមន្ត្រីអ្នកនាំពាក្យរបស់អាជ្ញាធរមិនអាចសុំការបំភ្លឺបានទេព្រោះទូរស័ព្ទចូលគ្មានអ្នកឆ្លើយតបតែបើតាមប្រភពពីប៉ូលីសទេសចរខេត្តបានបញ្ជាក់ឲ្យច្បាស់នៅរសៀលថ្ងៃទី7ខែឧសភាសមនេះថារឿងជនជាតិចិនទាំង4នាក់នោះពិតជាបានខត់ខ្លួនពិតប្រាកដមែនប៉ុន្តែក្រោយមកជនជាតិចិនទាំងនោះត្រូវបានដោះលែងឲ្យមានសេរីភាពវិញបន្ទាប់ពីធ្វើការអប់រំរួចសមាជិកបានបន្ថែមថាជនជាតិចិនទាំង4នាក់នោះគឺស្វែងយកថ្មភក់នៅជាប់មាត់កសិនកណ្ដាលដើម្បីរាវរករ៉ែដែលមានតម្លៃដែលក្រុមនោះសង្ស័យថានៅទីនោះមានរ៉ែមាសទៅពួកគេចូលទៅធ្វើសកម្មភាពលួចលាក់ដោយបំពានបែបនោះនាងខ្ញុំម៉ៃស្រីនាងកម្មវិធី60 Bus